សែនកបាល់ទឹកគុំ plet ធ្វើរឿងបីនេះដើម្បីជោគលាភសម្ណាងខ្លាំងក្រៅពីការប្រឹងប្រែងរបស់យើងពីទីសែនកបាល់ទឹករបស់ជនជាតិចិនដែលមានអធិន័យជាភាសាខ្មែរដែលមានអធិន័យជាភាសាខ្មែរគឺស្រដៀងទៅនឹងបណ្ឌិតជំនុំបណ្ឌិតរបស់ខ្មែរយើងដែរនៅពេលប៉ុននេះចូលមកដល់ទាំងជនជាតិចិននិងអ្នកជួបខ្សែស្រឡាយចិននៅតាមបណ្ដាប្រទេសនានាបូករួមទាំងកម្ពុជាផងតែងតែប្រ rup តាមតម្លាប់ ដើម្បីសំសេចក្តីសុខសបាយនិងលៀបសំណាងសម្រាប់ឆ្នាំ2020នេះពិធីសែនក្បាលទឹកនិងចូលមកដល់នៅថ្ងៃទី2ខែកញ្ញាឆ្នាំ2020ជាដំណប់គឺគេតែងតៃមានចំណឿនិងរៀបចំសែនព្រេនតូចឬក៏ធំសំសេចក្តីសុខជោគជ័យនិងលៀបសំណាងនានាជារៀងរាល់ឆ្នាំពីរអ្នកឆ្លាប់ទៅស្របនឹងពិធីប្រពៃណីដូនតាចិន ចិត្តចូលមកដល់នេះប្រសិនបើអ្នកចង់ទទួលបានទ្របធំអ្នកអាចប្រើវិធីខាងក្រោមដើម្បីសុំជោគលាភនិងសុំសេចក្តីសុខនៅថ្ងៃដែលសែនក្បាលទឹកនេះទី1គ្រឿងសការៈបូជាផ្លែឈើចំនួន4មុខកែវស្រាចំនួន3ស្រាចំនួន10 2กระดาษសែនធូបស៊ីវគីមខោអាវនិងកន្សែង លុយដំមៀសនិងដំប្រាក់ទី3របៀបផ្សេងចែកជា4ដំណាក់កាលដំណាក់កាលទី1អ្នកគួរតែរៀបក្រឹងសកលៈបូជានិងกระដាសសែនឲ្យហើយក្រោយម៉ោង5ល្ងាចដោយអ្នកអាចយកទៅសែននៅមាត់ផ្លូវបានបន្ទាប់មកអ្នកអាចអុជធូបចំនួន7សរសៃដោយបួងសួងថាថ្ងៃនេះជាថ្ងៃ ទី15ខែ7ដែលត្រូវនឹងខែច័ន្ទប្អូនឈ្មោះមានមុករបរថ្ងៃនេះបានរៀបចំគ្រឿងសក្ការៈបូជាមាសប្រទាំងឡាយជូនដោយថ្មីថ្មីនេះប្អូនបានជប់ឧបសគ្គច្រើនដោយធ្វើអ្វីមិនបានជោគជ័យឡើយដូចនេះសូមអ្នកខ្លាហានមកពីទឹះទាំង4និងផ្លូវទាំង5ជួយប្អូនឲ្យរកឃើញផ្លូវត្រប់នោះផងនោះប្អូននឹងធ្វើការតបស្នង ក្រ ாய் ទទួលបានជោគជ័យដំណាក់កាលទី2បន្ទាប់មកទៀតអ្នកអាចអុចធូប3សរសៃរួចដុតស៊ីវគីមដោយបួងសួងថាសូមម្ចាស់ទឹកម្ចាស់ដីជួយបើកផ្លូវឲ្យអ្នកក្លាហានមកវិទិសទាំង4ដើម្បីជួយប្អូនឲ្យសម្រេចដោយបំណងដំណាក់កាលទី3អ្នកត្រូវអុចធូប3សរសៃទៀតដោយបួងសួងថា ប្អូនដុតប្រាក់ដុំមាសដុំប្រាក់ជួយអ្នកក្លាហានទាំងឡាយដើម្បីងាយសួលបំពេញកាងារដើម្បីជួយប្អូនឲ្យទទួលបានទ្រពធំក្នុងពេលដ៏ខ្លីខាងមុខនេះយ៉ាងលឿនបំផុតក្រ ாய் សម្ដេចប្អូននឹងធ្វើការតបស្នងវិញប្អូនបួងសួងរួចអាចឲ្យធូបបានដំណាក់កាលទី4ក្រ ாய் មកអ្នកអាចពលុតទៀនរួចចាក់ស្រា ជុំវិញក្រដាសសែនដែលអុជរួយនោះអ្នកគួរតែចាំថាមិនគួរយករបស់អ្វីចូលក្នុងផ្ទះឡើយដោយຕົកនៅកន្លែងសែននោះឲ្យអស់រួយអ្នកអាចដើរទៅមុខដោយមិនគួរបែកខ្នងមកក្រោយឡើយដើរសំឡឹងទៅផ្ទះជាពិសេសអ្នកគួរតែចាំថាបើអ្នកបានសម្រេចមែនអ្នកគួរតែសែនតបស្នងវិញ នៅថ្ងៃទី9ខែ9ជាដាច់ខាតបាទនេះគឺជាអត្តបទដែលខ្ញុំបាទបានដកស្រង់ពីស ай នក្បាលទឹក complext ធ្វើរឿង៣នេះដើម្បីជោគលៀបសម្ណាងខ្លាំងក្រៅពីការខិតខំធ្វើការមួយវិញទៀតពិធីស ай នក្បាលទឹកដើម្បីឧទ្ទិសកុសលដល់អ្នកណាបើតាមសិភៅប្រវត្តិសាស្ត្ររបស់ចិនពិធីនេះគេអាចស ай នព្រេងបានពីរដងគឺលើកទី1នៅថ្ងៃស ай ន ដុតកងម៉ាជីដូនជីតាហើយលើកទី2នៅពេលល្ងាចគឺសែនដល់ខ្មោចបៃសាចអណាថាដែលគ្មានសាច់ញាតគ្មានផ្ទះសំបែងឬរកផ្ទះញាតមិនឃើញប្រហាក់ប្រហែលនឹងសែនព្រេងនៅក្នុងពិធីបន់ជុំបន់ប្រពៃណីប្រជាជនខ្មែរយ៉ាងដែរពិធីនេះគេមិនមែនធ្វើឡើងដើម្បីជួបជុំគ្នានៅតាមទីអារាមសាសនានោះទេ គឺគេធ្វើឡើងនៅតាមផ្ទះរៀងៗខ្លួនដែលមិនចាំបាច់រៀបចំសម្អាតផ្ទះឬតាំងផ្ការផ្ញីលម្អអអ្វីច្រើននោះទេការសែនព្រេនអាស្រ័យតាមគ្រូសាសនាមួយຫນមួយគ្រូសាសនាខ្លះគេសែនផ្លែឈើនំពីព្រឹកហើយពេលថ្ងៃត្រង់សែនបាយសម្លម្ដងទៀតក៏សនមតថាចាប់ដោយមិនសែនពិលង្គិតនោះទេ ហើយគ្រួសារខ្លះក៏សែនពេលល្ងាចទៀតម្ដងតាមជំនឿរៀងៗខ្លួនมัน copy ប្រពៃណីខ្មែរនោះទេបន្ទាប់ពីការសែនព្រានរួចហើយគឺមានការដុតกระដាស់លុយមាសប្រាក់សំលៀកបំពាក់គ្រឿងសក្ការបូជានិងដំាយផ្សេងផ្សេងពេលខ្លះទាំងលិខិតឆ្លងដែននិងរົດយន្តទំនើបទៀតផងជាធននៅការសុំមកវិញនៅសេចក្ដីសុខសុខចម្រើននិងសុភមង្គលដល់ក្រុមគ្រួសារ